ទេពធីតាមួយព្រះអង្គជាអគ្គនាយិកាព្រះនាមកូរកៈទេវីជាបត្រីទី2នៃកបិលមហាព្រហ្មគង់នៅចតុមហារាជិកាទ្រង់អំពោពលឹងស្រងាយលំអនៅព្រះកាដោយសៀតកាអង្គបោះអភិរណៈទ្រង់កែមុខដាភក្សាហាទ្រង់សោយទេលាំងគឺវែងរុក្ខជាតិអាវុធព្រះហស្តដាំទ្រង់ព្រះខ័នព្រះហស្តឆ្វេងទ្រង់យឹតគឺឈើច្រត់គង់ផ្ទុំបើកព្រះនេត្រនៅក្នុងព្យាខ្យៈគឺសត្វខ្លាដំបងជាពាហនៈ